ជម្រាបសួរលោកអ្នកនាងគ្នាថ្ងៃនេះយើងជួបគ្នាម្ដងទៀតហើយសប្ដាហ៍នេះខ្ញុំចង់លើកអំពីសំណួរមួយដែលគេបានសួរខ្ញុំថាចិត្តលោកគ្រូបើសិនជាព្រះជាម្ចាស់ជាព្រះដ៏ពិតហើយព្រះអង្គមានឫទ្ធានុភាពចេស្តាអស្ចារ្យហើយព្រះអង្គធ្វើការអស្ចារ្យមែនទែនហេតុអីក៏ព្រះអង្គមិនប្រើប្រាស់ការអស្ចារ្យរបស់ព្រះអង្គដើម្បីធ្វើឲ្យមនុស្សឃើញហើយគេចាប់ដើមជឿលើព្រះអង្គនៅពេលដែលគេឃើញការអស្ចារ្យនោះទៅឥឡ
ព្រះជាម្ចាស់បានប្រទានពរឲ្យគេគឺព្រះអង្គមានព្រះពន្ទូថាចូលបង្កើតកូនចៅឲ្យបានកើនច្រើនឡើងពីពេញលើផែនដីហើយត្រួតត្រាផែនដីទៅចូលមានអំណាចលើត្រីសមុទ្រលើបាសាបាសីដែលហើរនៅលើមេឃនិងលើសត្វទាំងប្រមាណដែលលូនវានៅលើដីអស់លោកគ្នានេះគឺជាអ្វីមួយដែលព្រះអង្គបញ្ជាក់ថាអ្វីៗដែលព្រះអង្គបានបង្កើតមកគឺព្រះអង្គឲ្យមនុស្ស គឺជាអ្នកមានអំណាចដូច្នេះអ្វីក៏ដោយដែលដំណើរការនៅលើផែនដីនេះគឺជាទួនាទីរបស់មនុស្សដែលព្រះអង្គបានផ្ដល់សិទ្ធិអំណាចឲ្យមនុស្សធ្វើការតាមរយៈកិច្ចការដែលព្រះអង្គបានឲ្យមនុស្សធ្វើដូច្នេះព្រះអង្គនឹងធ្វើការតាមរយៈមនុស្សដោយសារតែមនុស្សទទួលសិទ្ធិអំណាចពីព្រះអង្គសូមអរគុណច្រើនអរគុណហើយសូមព្រះជាម្ចាស់ប្រទានពរ Lay